មនុស្សគ្រប់គ្នាស្រឡាញ់ព្រឹត្តិការណ៍កីឡាអន្តរជាតិដូចជាហែលទឹកជិះកង់បោះដុំដែកម៉ារ៉ាតុងបាល់ទាត់និងស្គីបន្ទះព្រឹត្តិការណ៍ទាំងនេះគឺជាការប្រកួតប្រជែងដ៏អស្ចារ្យមួយប្រសិនបើអ្នកអាចត្រឡប់ទៅកាន់អតីតកាលអ្នកនឹងរកឃើញថាកីឡាធំកើតមានជាយូរមកហើយប្រសិនបើអ្នកត្រឡប់ទៅកាន់អតីតកាលដ៏យូរលង់មកហើយនោះកីឡាអូឡាំពិកនាសម័យទំនើបបានធ្វើឡើងរយៈពេល128ឆ្នាំមកហើយសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់កីឡាអូឡាំពិកបុរាណជាង2000ឆ្នាំមកហើយអត្តពលិកមកពីទូទាំងក្រិកបានប្រមូលផ្តុំគ្នាដើម្បីធ្វើការប្រកួតប្រជែងវារួមមានកីឡាធំដូចជាការរត់ប្រណាំងចម្ងាយ192ម៉ែត្របន្ទាប់មកមានការរត់ប្រណាំងដែលអ្នករត់ទាអាវចម្បាំងពេញលេងមានការប្រកួតចោលលំពេងការប្រកួតចោលថាសនិងសូម្បីតែការប្រណាំងនោះទីមិនត្រឹមតែមានកីឡាធំប៉ុណ្ណោះទេប៉ុន្តែមានព្រឹត្តិការណ៍វប្បធម៌សំខាន់ផងដូចជាការប្រកួតព្រំប្រែកោទាំងនេះបានហ្វឹកហាត់យ៉ាងខ្លាំងក្លាពួកគេមានការផ្ដោតអារម្មណ៍និងប្រាជ្ញាចិត្តកីឡាអូឡាំពិកបុរាណបានប្រព្រឹត្តទៅរយៈពេល1169ឆ្នាំមកហើយខណៈពេលដែលកីឡាអូឡាំពិកកំពុងប្រព្រឹត្តទៅនៅក្រឹកព្រះយេស៊ូវបានចាប់កំណើតនៅឯមាត់សមុទ្រខាងទៀតទ្រង់បានបង្រៀនមនុស្សធ្វើការអស្ចារ្យទ្រង់បានសុគត់ទ្រង់បានរស់ឡើងវិញហើយបានត្រឡប់ទៅស្ថានសួគ៌វិញទ្រង់បានទុកឲ្យសាវករបស់ទ្រង់បន្តការងាររបស់ទ្រង់លោកពូបានខ្លាចជាសាវករបស់ព្រះយេស៊ូវហើយបានធ្វើដំណើរច្រើនគាត់បានសរសេរលិខិតសំខាន់ដែលយើងនៅតែអាននៅថ្ងៃនេះក្នុងលិខិតមួយគាត់ចង់ពន្យល់ពីរបៀបដើរតាមព្រះយេស៊ូវគាត់គិតថាខ្ញុំនឹងប្រើការរត់ប្រណាំងដើម្បីពន្យល់កិច្ចការនេះជីវិតរបស់យើងដូចជាការរត់ប្រណាំងវាចាប់ផ្ដើមនៅពេលយើងកើតនិងបញ្ចប់នៅពេលយើងស្លាប់មនុស្សមួយចំនួនគិតថាពេលយើងស្លាប់វាគឺជាការបញ្ចប់ទាំងស្រុងប៉ុន្តែលោកពូលបានបង្រៀនពីព្រះយេស៊ូវថាខ្សែបញ្ចប់នៃជីវិតនេះគឺជាខ្សែចាប់ផ្ដើមនៃជីវិតអស់គ្រប់ជំនិតនៅចំណុចបញ្ចប់នៃការរត់ប្រណាំងយើងទទួលបានរង្វាន់សម្រាប់អ្វីដែលយើងបានធ្វើក្នុងជីវិតរបស់យើងលោកពូលគិតថាគាត់ពិតជាល្អគ្រប់គ្រាន់ដើម្បីទទួលរង្វាន់ដ៏អស្ចារ្យពីព្រះគាត់បានធ្វើអ្វីដែលល្អប៉ុន្តែគ្មាននរណាម្នាក់ល្អគ្រប់គ្រាន់នោះទេសូម្បីតែម្នាក់លើកលែងតែព្រះយេស៊ូវមានតែព្រះយេស៊ូវប៉ុណ្ណោះដែលអាចធ្វើឲ្យយើងទទួលបានសុចរិតចំពោះព្រះទ្រង់បានបង់តម្លៃសម្រាប់យើងដូច្នេះជំនួសឲ្យការរត់ប្រណាំងនៃជីវិតដល់ខ្លួនឯងលោកពូបានរត់ប្រណាំងតាមព្រះយេស៊ូវហើយអ្នកក៏អាចធ្វើបានដែរហើយនេះជាផ្នែកដែលគួរឲ្យភ្ញាក់ផ្អើលព្រះយេស៊ូវបានឈ្នះការប្រណាំងហើយនឹងផ្ដល់រង្វាន់ដល់អ្នកតើរង្វាន់នោះជាអ្វីគឺជាមិត្តភាពអស់គ្រប់ជំនិតជាមួយព្រះយេស៊ូវនៅស្ថានសួគ៌ដូច្នេះចូលរត់បន្តទៀត